បាទនៅពេលនេះយើងបន្តទៅជំពូកទី3នៃអនុក្រឹត្យលេខ140ដែលនិយាយអំពីឯកសណ្ឋានសញ្ញាសម្គាល់ស័ក្តិនៃមន្ត្រីអធិការកិច្ចការងារនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបន្តទៀតយើងបន្តទៅជំពូកទី3និយាយអំពីសញ្ញាសម្គាល់មាត្រា4សញ្ញាសម្គាល់របស់មន្ត្រីអធិការកិច្ចការងារមានដូចខាងក្រោម1សញ្ញាសម្គាល់និមិត្តសញ្ញាក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈជាផ្កសម្រាប់ដេផ្កាដាក់លើដៃអាវខាងស្ដាំមានប្រវែង50មីលីម៉ែត្រពីថ្នេរស្មាអាវក្រណាត់ផ្កាកម្ពស់78មីលីម៉ែត្រនិងទទឹង74មីលីម៉ែត្រសូមមើលរូបភាពទី20នៃឧបសម្ព័ន្ធទី2 2សញ្ញាសម្គាល់និមិត្តសញ្ញាជាអក្សរអធិការកិច្ចការងារជាផ្កាសម្រាប់ដេផ្កាដាក់ពីលើដៃអាវខាងឆ្វេងមានប្រវែង50មីលីម៉ែត្រថ្នេរស្មាអាវពីថ្នេរស្មាអាវក្រណាត់ផ្កាកម្ពស់22មីលីម៉ែត្រនិងទទឹង105មីលីម៉ែត្រសូមមើលរូបភាពទី21នៃឧបសម្ព័ន្ធទី2 3ស្លាកសញ្ញាសម្គាល់សម្រាប់ខ្ទាស់លើហោប៉ៅអាវខាងស្ដាំមានរាងមូលប៉ោងទំហំ55មីលីម៉ែត្រធ្វើអំពីស្ពាន់ភ្ជាប់ដោយបន្ទះស្បែកមានទម្រង់ជានិមិត្តសញ្ញាអក្សរថាអធិការការងារនៅផ្នែកខាងលើនៅចំកណ្ដាលមានរង្វង់ស្ពឺមួយនឹងមានរូបជើងពៀនមាសត្រោស៊ីភៅបើកដែលមានចារឹកអក្សរថាកចុចបចុចនិងផ្នែកខាងក្រោមមានអក្សរថាឡាបអ៊ីនស្ពេកសិនសូមមើលរូបភាពទី22នៃឧបសម្ព័ន្ធទី2 4ស្លាកសញ្ញាសម្គាល់សម្រាប់ពាក់នៅចុងកអាវទាំងសងខាងធ្វើពីក្រណាត់កាមញ្ញៃពណ៌ខៀវចាស់មានរាងជាប្រឡេឡូក្រាមមានស៊ុមពណ៌ជុំវិញដោយក្បាច់អង្គរភ្ញីទេកន្ទុយហងធ្វើពីស្ពាន់ពណ៌មាសទទឹង35មីលីម៉ែត្រនិងបណ្ដោយ70មីលីម៉ែត្រនៅចំហៀងមានអក្សរថាកចុចបចុចធ្វើអំពីស្ពាន់ពណ៌មាសទំហំ15មីលីម៉ែត្រដូចដែលមាននៅក្នុងរូបភាពទី23នៃឧបសម្ព័ន្ធទី2 5ស្លាកសញ្ញាសម្គាល់ឈ្មោះសម្រាប់មន្ត្រីអធិការកិច្ចការងារ
ស្លាកសម្គាល់ឈ្មោះមន្ត្រីសម្រាប់ពាក់នៅលើហោប៉ៅអាវខាងស្ដាំមានរាងជាចតុកោណដែលមានបណ្ដោយប្រវែង80មីលីម៉ែត្រទទឹង25មីលីម៉ែត្រដែលមានសរសេរអក្សរពណ៌មាសនិងពាសដោយជ័ររឹងថ្លាមានពណ៌ខៀវចាស់និងមានខ្សែបន្ទាត់ស្ដើងពណ៌មាសព័ទ្ធជុំវិញដែលមានទំហំ 0.15 មីលីម៉ែត្រមានសរសេរកូដនាមនិងនាមជាអក្សរខ្មែរនិងជាអក្សរឡាតាំងតួនាទីនិងលេខសម្គាល់មន្ត្រីអធិការកិច្ចសូមមើលក្នុងរូបភាពទី24នៃឧបសម្ព័ន្ធទី2ជំពូកទី4សញ្ញាស័កមេត្រា5សញ្ញាស័កសម្រាប់ពាក់លើអាវសងខាងមានដូចក្នុងរូបទី25នៃឧបសម្ព័ន្ធទី3ដូចខាងក្រោមនេះកខ្នាតនៃសញ្ញាស័ក1មានរាងទ្រវែងស្ដួចប្រវែង132មីលីម៉ែត្រ2មានទំហំខាងគល់ប្រវែង57មីលីម៉ែត្រ3មានទំហំខាងចុងប្រវែង45មីលីម៉ែត្រមានរាងកោងជាមុំទៀលខសញ្ញាឋានន្តរស័ក្តិសម្រាប់ពាក់លើស្មានេះមានចំនួន7ថ្នាក់1ថ្នាក់អគ្គនាយកធ្វើពីក្រណាត់កាមញ្ញៃពណ៌ខៀវចាស់ផ្នែកកណ្ដាលមានរូបសញ្ញាជាមកុដរាជនៅផ្នែកកណ្ដាលក្រៅមកុដរាជមានបាក់ភ្ញីរៀងត្រីកោណពីរឈោមគ្នាពណ៌មាសផ្នែកខាងលើមកុដរាជភ្ជាប់ដោយលាវរូបព្រះសង្ហាពណ៌មាសមានអង្កត់ផ្ចិតប្រមាណប្រវែង16មីលីម៉ែត្រមានវ័នពណ៌មាសព័ទ្ធជុំវិញដែលមាន3ជុំ2ថ្នាក់អគ្គនាយករងមានលក្ខណៈដូចគ្នាទៅនឹងថ្នាក់អគ្គនាយកក៏ប៉ុន្តែមានវ័នប៉ុន្តែវ័នទី3ខាងក្នុងមានលក្ខណៈដាច់3ថ្នាក់ប្រធាននាយកដ្ឋានធ្វើពីក្រណាត់កាមញ្ញៃពណ៌ខៀវចាស់ផ្នែកកណ្ដាលមានរូបសញ្ញាមកុដរាជនិងផ្នែកខាងក្រោមមកុដរាជមានបាក់ភ្ញីរាងត្រីកោណពីរឈោមគ្នាពណ៌មាសផ្នែកខាងលើមកុដរាជភ្ជាប់ដោយលាវរូបព្រះសង្ហាពណ៌មាសមានអង្កត់ផ្ចិតប្រវែង16មីលីម៉ែត្រមានវ័នពណ៌មាសព័ទ្ធជុំវិញមាន2ជុំបួនថ្នាក់អនុប្រធាននាយកដ្ឋាននិងប្រធានមន្ត្រីរាជធានីខេត្តមានលក្ខណៈដូចគ្នាទៅនឹងថ្នាក់ប្រធាន
នាយកដ្ឋានដែរប៉ុន្តែវ័នមួយជាប់និងវ័នបន្ទាត់ខាងក្នុងមានលក្ខណៈដាច់ដាច់5ថ្នាក់ប្រធានកាយឡ័យនិងអនុប្រធានមន្ត្រីរាជធានីខេត្តមានលក្ខណៈដូចគ្នាទៅនឹងថ្នាក់អនុប្រធាននាយកដ្ឋាននិងប្រធានមន្ត្រីរាជធានីខេត្តប៉ុន្តែបន្ទះនៅលើស្មាមានវ័នពណ៌មាសព័ទ្ធជុំវិញដែលមានមួយជុំប្រាំមួយថ្នាក់អនុប្រធានការិយាល័យនិងប្រធានការិយាល័យមន្ត្រីរាជធានីខេត្តមានលក្ខណៈដូចគ្នាទៅនឹងថ្នាក់ប្រធានការិយាល័យនិងអនុប្រធានការិយាល័យមន្ត្រីខេត្តប៉ុន្តែបន្ទះស្មាមានវ័នមួយជុំដោយមានលក្ខណៈដាច់ដាច់7ថ្នាក់មន្ត្រីនិងអនុប្រធានការិយាល័យមន្ត្រីរាជធានីខេត្តមានលក្ខណៈដូចគ្នាទៅនឹងថ្នាក់អនុប្រធានការិយាល័យនិងប្រធានការិយាល័យមន្ត្រីរាជធានីខេត្តប៉ុន្តែខុសគ្នាត្រង់បន្ទះនៅលើស្មាគ្មានវ័នពណ៌មាសឡើយ6គំរូឯកសណ្ឋានសញ្ញាសម្គាល់នឹងសញ្ញាស័កគ្រប់ប្រភេទសម្រាប់មន្ត្រីអធិការកិច្ចការងារមានកំណត់ក្នុងឧបសម្ព័ន្ធទី1និងទី2និងទី3នៃអនុក្រឹត្យនេះមាត្រា7មន្ត្រីអធិការកិច្ចការងារម្នាក់ៗតម្រូវទទួលបានឯកសណ្ឋានដូចខាងក្រោម1ក្នុងចំណោមឯកសណ្ឋានដូចមានចែងនៅក្នុងមាត្រាខាងលើត្រូវផ្ដល់ជូន2សម្រាប់ក្នុងមួយឆ្នាំម្ដងប្រភេទនៃឯកសណ្ឋានដែលបានផ្ដល់ជូនត្រូវសមស្របទៅតាមការប្រើប្រាស់ក្នុងការបំពេញកាតព្វកិច្ចភារកិច្ចប្រចាំថ្ងៃរបស់មន្ត្រីរាជអធិការកិច្ចការងារម្នាក់ៗដូចមានចែងនៅក្នុងអនុក្រឹត្យនេះ2សញ្ញាសម្គាល់និងស័កដូចជូនសញ្ញាស័កជូនមួយសម្រាប់ក្នុងរយៈពេល3ឆ្នាំម្ដងឯកសណ្ឋានសញ្ញាសម្គាល់និងសញ្ញាស័កប្រើប្រាស់ដោយថវិកាជាតិហើយត្រូវឲ្យសមស្របទៅនឹងទំហំនៃថវិកាជាតិប្រចាំឆ្នាំដែលបានវិភាគជូនបាទអញ្ចឹងថ្ងៃនេះយើងសិក្សាត្រឹមជំពូក4នេះសិនកម្មវិធីបន្ទាប់យើងនឹងសិក្សាជំពូកទី5ដែលនឹងជាអំពីបានសម្គាល់ខ្លួននៅកម្មវិធីបន្ទាប់នៅពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា